បានសួស្តីអ្នកគ្នាវិលមកជួយខ្ញុំម្ដងទៀតហើយសុខទុក្ខយ៉ាងណាដែរបងប្អូនអ្នកគ្នាសម្រាប់ខ្ញុំគឺសុខទុក្ខធម្មតាទេហើយថ្ងៃនេះក៏មានរឿងរ៉ាវជីវិតដែលបងប្រុសម្នាក់គាត់បានចែករំលែកមកណាគាត់ថាពេលដែលគាត់នឹកដល់រឿងនេះគឺគាត់ខ្មាស់គេមែនតើប៉ុន្តែគាត់ថារឿងទាំងអស់នេះគាត់អត់បានបញ្ចេញដើម្បីទៅប្រាប់អ្នកណាផ្សេងទេណាទោះជាគាត់ចែករំលែកមកលើថាមកខ្ញុំក៏ដោយក៏គាត់អត់បានប្រាប់ឈ្មោះពិតដែរគាត់ចង់រំសាយអារម្មណ៍មួយដែលគាត់ដកក្នុងចិត្តរបស់គាត់ណាវាយូរមកហើយអញ្ចឹងនៅពេលដែលដកយូរគាត់ថាពេលហ្នឹងក៏សឹង stress ដោយសាររឿងគ្រួសារបែបហ្នឹងហើយរឿងនេះគឺកើតឡើងទៅលើប្រពន្ធរបស់គាត់តែប្រពន្ធរបស់គាត់ហ្នឹងមានប្រុសហើយប្រពន្ធរបស់គាត់មានប្រុសនេះមិនមែនពេលប្រុសជាមួយអ្នកណាទេគឺគាត់មានប្រុសជាមួយនឹងប្តីរបស់ម្ដាយគាត់ហ្នឹងឯងប៉ុន្តែមិនមែនជាឪពុករបស់គាត់ទេណាប្តីក្រោយរបស់ម្ដាយគាត់ហើយគាត់ថាពេលនោះគឺគាត់អត់ដឹងទេដល់ពេលដែលគាត់ដឹងគាត់ថាពេលនោះអាចនិយាយបានថាមិននឹកស្មានថាវាជួបមកហេតុការណ៍ហ្នឹងមកក្រុមគ្រួសាររបស់គាត់ណាអញ្ចឹងតោះឥឡូវយើងមកចូលស្ដាប់រឿងរបស់គាត់តាបងណាគាត់បានប្រាប់ដែរថាគាត់គឺជាកូនទូលម្នាក់ដែលរស់នៅក្នុងគ្រួសារម្ដាយរបស់គាត់ហើយម្ដាយរបស់គាត់ហ្នឹងអាចនិយាយបានថាជាមេម៉ាយហើយមានកូនមួយទៀតរបៀបអញ្ចឹងឪពុករបស់គាត់បានចាក់ចោលគាត់តាំងពីគាត់នៅស្ទើរនោះពេលហ្នឹងគឺម្ដាយរបស់គាត់ខិតខំចិញ្ចឹមគាត់មែនតើចិញ្ចឹមគាត់អាចនិយាយបានថាតម្រាំទៅធំព្រោះពេលហ្នឹងឪពុកគាត់ខូចគាត់ទង់តែអាយុ10ឆ្នាំជាងទេទៅតែ12 13ឆ្នាំទេគាត់ថាពេលនោះម្ដាយរបស់គាត់គឺជាមនុស្សស្រីម្នាក់ដែលខិតខំប្រឹងប្រែងមែនទែនសម្រាប់គាត់ណាគាត់ថាពេលនោះម្ដាយរបស់គាត់ក៏មិនជាចាស់ប្រហែលដែរព្រោះម្ដាយរបស់គាត់ពេលដែលការហ្នឹងនៅក្មេងនៅឡើយទេណាមិនទាន់ជាចាស់ប្រហែលទេអាចនិយាយបានថាគាត់ការហ្នឹងខ្ទង់អាយុ17ទៅ18ឆ្នាំទេគាត់ថាពេលដែលគាត់និយាយរឿងតាក់ទងជាមួយនឹងម្ដាយរបស់គាត់នេះដោយសារម្ដាយរបស់គាត់ហ្នឹងត្រូវបានឪពុករបស់គាត់តាក់ទងទៅហើយដល់ពេលតាក់ទងចុះឡើងមិនដឹងជាយ៉ាងម៉េចទាំងរៀនហ្នឹងទៅក៏រាប់អានគ្នារហូតដល់ឪពុករបស់គាត់ហ្នឹងចូលមកស្ដីទៅពេលហ្នឹងឪពុករបស់ម្ដាយគាត់មិនដឹងជាយ៉ាងម៉េចមិនព្រមឲ្យម្ដាយរបស់គាត់រៀបការទាំងវ័យក្មេងណាអត់ដឹងទេបែរជាគាត់ខ្លាចតែការសែបគប់របស់គាត់ជាមួយនឹងឪពុករបស់គាត់ហ្នឹងវាជ្រុលជ្រួអីខ្លាំងជាងហ្នឹងទៅធ្វើឲ្យរឹតតែពិបាកវាស្អុយឈ្មោះណាអញ្ចឹងក៏រៀបការរបស់គាត់ហ្នឹងទាំងពីរនាក់ទៅហើយនៅពេលដែលបានគាត់ក៏ថាពេលហ្នឹងឪពុករបស់គាត់ជាមួយនឹងម្ដាយរបស់គាត់ខិតខំធ្វើមែនតើក្រុមគ្រួសាររបស់គាត់មិនជាអ្នកពិបាកទេនៅពេលដែលគាត់មានឪពុកមិនជាពិបាកបានទេមិនបានប្រហែលទេ10ឆ្នាំវាថាប្រហែលជាចូលខ្ទង់12ឆ្នាំហ្នឹងឬក៏13ឆ្នាំគាត់ថាពេលហ្នឹងឪពុករបស់គាត់ហ្នឹងក៏បានលីចាកទៅដោយសារជំងឺណាជឿស្កាត់ទៅឈឺទៅមើលអត់ជាឪពុកម្ដាយឪពុករបៀបធម្មតារបស់គាត់ខិតខំមើលជំងឺឪពុករបស់គាត់ដែរប៉ុន្តែជាក់ស្ដែងគឺដល់ពេលដែលឪពុករបស់គាត់ត្រូវត្រឡប់ទៅវិញអញ្ចឹងទោះជាយើងខំជួយយ៉ាងណាក៏ដោយក៏អត់អាចជួយបានដែរចុងក្រោយគឺគាត់ហើយនឹងម្ដាយរបស់គាត់ហ្នឹងនៅតែពីរនាក់ទេកំព្រាប៉ុន្តែការកំព្រារបស់គាត់នេះក៏មិនជាពិបាកដែរដោយសារម្ដាយរបស់គាត់ក៏មានមុខរបរណាមានមុខរបរមានអីចឹងទៅព្រោះម្ដាយរបស់គាត់នេះមិនចេតនាទេប៉ះអីលក់ហ្នឹងគាត់ថាពេលខ្លះម្ដាយរបស់គាត់ហ្នឹងធ្វើម៉ាំធ្វើផ្អកអីចឹងទៅលក់ទៅពេលខ្លះទៅក៏លក់និយាយម៉ាត់លក់អត់គិតទេរបស់អីក៏គាត់លក់ដែរប៉ុន្តែការលក់របស់គាត់ក៏ដោយគាត់ទៅហាលថ្ងៃពិតមែនក៏ហើយប៉ុន្តែបើយើងនិយាយពីម្ដាយរបស់គាត់វិញរូបសម្រស់គាត់បានអាចនិយាយបានថាមុំសាច់បានអីបានទេចឹងទៅគាត់ថាពេលហ្នឹងអាចនិយាយបានថាវាចូលខ្ទង់16ទៅ17ឆ្នាំគាត់ហ្នឹងក៏ត្រូវបានម្ដាយរបស់គាត់សួរនាំតាក់ទងជាមួយនឹងគាត់ចង់បានប្តីមួយទៀតនៅពេលដែលលើម្ដាយរបស់គាត់ពិភាក្សាមួយគាត់ឲ្យសួរគាត់បែបហ្នឹងគាត់ថាពេលហ្នឹងគឺគាត់កៀងនិយាយចេញឯងហើយពេលហ្នឹងគាត់ក្មេងផងគាត់ដឹងថាពេលដែលយកមកហ្នឹងគេធ្វើបាបគាត់យ៉ាងម៉េចអីយ៉ាងម៉េចក៏ដឹងទេគ្រាន់តែថាគាត់អត់ចង់ឲ្យម្ដាយរបស់គាត់ហ្នឹងយកប្តីថ្មីទេចុងក្រោយម្ដាយរបស់គាត់គឺនៅតែជំនះយកណាអញ្ចឹងនៅពេលដែលម្ដាយរបស់គាត់ជំនះយកហើយសួរតែគាត់ជាកូននេះតើអាចជំនះមិនឲ្យគាត់យកមិនបានមែនទេចុងក្រោយម្ដាយរបស់គាត់ហ្នឹងក៏រៀបការជាមួយនឹងប្តីក្រោយរបស់គាត់ទៅនៅពេលដែលប្តីក្រោយរបស់គាត់ការមកនេះគាត់ថាពេលហ្នឹងមិនជាពិបាកដូចអ្វីដែលគាត់គិតទេប្តីក្រោយរបស់ម្ដាយគាត់ហ្នឹង
អាយុមិនជាលើសគ្នាប្រហែលណាគាត់ថាម្ដាយរបស់គាត់បងប្រហែលជា2 3ឆ្នាំទេហើយបើយើងនិយាយពីមុខរបររបស់ប៉ាក្រោយរបស់គាត់ហ្នឹងគាត់គឺជាជាងភ្លើងគឺជាជាងភ្លើងដែលនៅក្នុងភូមិអញ្ចឹងនៅពេលដែលការរួចគាត់ថាពេលហ្នឹងគាត់ក៏រស់នៅជុំគ្នានៅហ្នឹងទៅទាំង3នាក់ម្ដាយរបស់គាត់ក៏ចេញទៅរកទៅឪពុកក្រោយរបស់គាត់ហ្នឹងក៏ចេញទៅរកដូចគ្នាដែរគាត់ថាពេលហ្នឹងគឺស្រស់ដៃគ្នាមែនតើដែលកូនរបៀបថាគាត់ជាកូននេះអាណហ្នឹងគាត់ដឹងតែពីរៀនមកទេចេញពីរៀនមកគាត់ធ្វើការងារតិចតួចនៅក្នុងផ្ទះណាមានមន់មានអីចឹងទៅគាត់មើលចឹងទៅអញ្ចឹងគាត់ថាពេលហ្នឹងក៏ពួកគាត់ទាំងពីរហ្នឹងចិញ្ចឹមគាត់រហូតដល់គាត់ហ្នឹងបានរៀនដល់បញ្ញាបត្រប៉ុន្តែពេលដែលមុននឹងដល់បញ្ញាបត្រហ្នឹងគាត់ថាពេលហ្នឹងឪពុកចុងរបស់គាត់ទេក៏មិនសូវជាល្អប្រហែលដែរពេលខ្លះក៏លឺលេចធ្លាយថាគាត់ហ្នឹងខ្សែគប់ស្រីខាងក្រៅអីចឹងទៅពេលខ្លះគាត់ឃើញម្ដាយរបស់គាត់យំណាប៉ុន្តែម្ដាយរបស់គាត់ព្យាយាមបិទមែនតើគាត់ថាគាត់ពេលខ្លះគាត់លួចឃើញទេគាត់លួចឃើញហើយពេលខ្លះទៅគាត់លឺចេញពីពួកម៉ាក់របស់គាត់ដែលជាឪពុករបស់វាពួកម៉ាក់បងឪពុកចុងរបស់គាត់អញ្ចឹងលឺចេញពីហ្នឹងថាឪពុកចុងមានស្រីមានអីចឹងទៅអោបស្រីអោបអីចេះណានៅពេលដែលលឺហើយហ្នឹងគាត់ក៏មិនសប្បាយចិត្តប្រហែលដែរប៉ុន្តែយើងអត់ដឹងថាត្រូវធ្វើម៉េចទេព្រោះអានេះជាកម្មរបស់ម្ដាយរបស់គាត់គាត់ថាបានឬក៏ចាំមិនគាត់ថាបានដែរប៉ុន្តែគាត់ថាគាត់បានត្រឹមតែដឹងអញ្ចឹងគាត់ថាពេលហ្នឹងគឺប្រើជីវិតបែបហ្នឹងទៅគាត់ថាលុយកាក់ដែលប្តីក្រោយរបស់គាត់រកបាននេះគឺឲ្យម្ដាយរបស់គាត់ឲ្យគ្រប់គ្រងមកគាត់រៀនវាចេះវាល្អបែបហ្នឹងគាត់ថាពេលដែលចេញដើរគឺមានស្រីមានញីចឹងទៅអញ្ចឹងគាត់ថាគាត់ពេលហ្នឹងក៏ចេះតែប្រើជីវិតរបស់គាត់ធម្មតាចឹងទៅរហូតដល់គាត់រៀនចប់បញ្ញាបត្រចប់វាថាចប់បញ្ញាបត្រហើយហ្នឹងគាត់ហ្នឹងក៏ស្គាល់ប្រពន្ធរបស់គាត់តែប្រពន្ធរបស់គាត់ទាំងស្គាល់គឺជាមនុស្សស្រីម្នាក់ដែលអាចនិយាយបានថាគេមានការងារធ្វើណាប៉ុន្តែការងាររបស់គាត់ហ្នឹងរបៀបអ្នកបកប្រែវាអីចឹងណាគឺចេះអង់គ្លេសចេះចិនអីចឹងទៅអញ្ចឹងធ្វើឲ្យការងាររបស់គាត់ហ្នឹងអាចនិយាយបានថាមិនជាប្រចាំទេពេលនោះវាមិនមែនជាការងារមួយនៅក្នុងក្រុមហ៊ុនទេដូចតែគេហៅទៅបកអញ្ចឹងគាត់ទៅបើអត់ទេគាត់នៅផ្ទះអញ្ចឹងទៅរបៀបអញ្ចឹងយូរបែបហ្នឹងព្រោះពេលនោះគាត់ថាខ្វះខាតតកតងជាមួយនឹងអង់គ្លេសតកតងជាមួយនឹងចិនច្រើនហើយបើយើងនិយាយពីរូបសម្រស់របស់ប្រពន្ធរបស់គាត់វិញដែលស្អាតណាស់ហើយធ្វើបងហើយណាក់ហ្នឹងគាត់ចាប់ចិត្តណាស្រឡាញ់ទៅរហូតដល់ពួកគាត់ហ្នឹងចូលរោងការជាមួយនឹងគ្នានៅពេលដែលចូលរោងការគាត់ថាពេលហ្នឹងគឺគាត់ដំបងឡើយគាត់បានមកជួលបន្ទប់មួយនៅក្នុងក្រុងរបស់យើងទេនៅភ្នំពេញយើងណានៅជុំគ្នាជាមួយនឹងប្រពន្ធរបស់គាត់ចឹងទៅគាត់ថាពេលហ្នឹងពួកគាត់ចាប់ផ្ដើមសន្សំលុយណាពេលហ្នឹងប្រពន្ធរបស់គាត់ជួយសន្សំគាត់ឲ្យរកបានមិនជាច្រើនប្រហែលទេគាត់រកបានដូចតែគាត់ធ្វើការនៅក្នុង office អញ្ចឹងណាការងាររបស់គាត់ចេះតែឡើងតំណែងរហូតដល់មេអញ្ចឹងទៅប្រាក់ខែរបស់គាត់គឺចេះតែ update ទៅអញ្ចឹងគាត់ថាពេលហ្នឹងគាត់ទិញបានផ្ទះមួយកន្លែងតែផ្ទះមួយហ្នឹងគឺអាចនិយាយបានថាវាសមរម្យសម្រាប់គាត់ឯពេលនោះរកបានទិញផ្ទះមួយណាហើយប្រពន្ធគាត់ខ្លះទៅក៏បានហ្នឹងមកអញ្ចឹងការរស់នៅក្នុងក្រុងរបស់គាត់នេះมันជាពិបាកទេចេញពីធ្វើការមកប្រពន្ធរបស់គាត់ធ្វើការរួចស្រេចហើយមានបាយមានទឹកហូបស្រេចទេហើយបើយើងនិយាយពីសម្លៀកបំពាក់របស់ប្រពន្ធរបស់គាត់ហ្នឹងរៀងអាចនិយាយបានថាពេលដែលគាត់នៅម្នាក់ឯងអញ្ចឹងទៅគាត់រៀងឆ្លៀកហើយมันជាចិត្តប្រហែលទេរបៀបអញ្ចឹងណាអញ្ចឹងគាត់ថាពេលហ្នឹងក៏មិនបានទៅហាស់ប្រពន្ធរបស់គាត់ដែរព្រោះប្រពន្ធរបស់គាត់ហ្នឹងក៏នៅក្នុងផ្ទះយូរគាត់ចេញទៅផ្សារម្ដងម្កាលទេពេលខ្លះក៏គាត់ដូចតែនៅក្នុង office គាត់មិនសូវជិតដឹងប្រហែលទេហើយបើយើងនិយាយពីផ្ទះរបស់គាត់ថាពេលនោះគឺគាត់បានបំពាក់កាមេរ៉ាខាងមុខខាងក្រោយគាត់ថាអត់នៅចក្រានបាយទេគាត់រត់ដាក់ណាអញ្ចឹងនៅកន្លែងបន្ទប់ទទួលភ្ញៀវហ្នឹងគាត់ដាក់ដែរព្រោះគាត់មិនមែនតាមដានប្រពន្ធរបស់គាត់ទេគាត់ថាដាក់ទៅគេលោថាប្រពន្ធរបស់គាត់ចេញទៅក្រៅអីចឹងទៅសនុកមើលអីចឹងគឺបែបហ្នឹងឯងអញ្ចឹងគាត់ថាពេលហ្នឹងក៏ប្រើជីវិតដូចធម្មតាចឹងទៅប៉ុន្តែមួយរយៈក្រោយគាត់លឺម្ដាយរបស់គាត់ហ្នឹងចង់មករកស៊ីឬក៏ចង់លក់ដូរនៅក្រុងនៅពេលដែលលឺបែបហ្នឹងព្រមគាត់ហ្នឹងក៏គិតជាមួយនឹងប្រពន្ធរបស់គាត់ដែរប៉ុន្តែអត់ទាន់ដឹងច្បាស់ថាម្ដាយរបស់គាត់មកឬក៏អត់ទេអញ្ចឹងគាត់ថាពេលហ្នឹងគាត់ធម្មតាសិនទៅបានត្រឹមតែគិតទេបានបន្ទាប់មកបានម្ដាយរបស់គាត់ទេមកទៅគាត់ក៏លើកទៅម្ដាយរបស់គាត់សួរថាហើយគាត់អាចសុំស្នាក់នៅផ្ទះណែឯងបានអត់ព្រោះម៉ែចង់មករកស៊ីនៅក្រុងអីចឹងណាពេលហ្នឹងបងណាក់ហ្នឹងក៏តបថាខ្ញុំអត់ទាន់ដឹងទេតើខ្ញុំសួរប្រពន្ធរបស់ខ្ញុំសិនព្រោះផ្ទះនេះក៏មានចំណាយគេដែរខ្ញុំមិនអាចកាត់តែម្នាក់ឯងបានទេណាអញ្ចឹងនៅពេលដែលលឺហើយហ្នឹងម្ដាយរបស់គាត់ក៏យល់ដែរព្រោះអាហ្នឹងជាលក្ខណៈគ្រួសារយើងមិនអាចកាត់ម្នាក់ឯងបានទេមែនទេ
ប្តីប្រពន្ធត្រូវតែពិភាក្សាគ្នាពេលហ្នឹងគាត់ក៏សួរទៅម្យ៉ាងរបៀបថាសួរទៅម្ដាយរបស់គាត់ទៀតណាចុះពូមិនដែរនៅពេលដែលលឺអញ្ចឹងម្ដាយរបស់គាត់ថាពូឯងក៏ចង់ទៅរកស៊ីនៅនោះដែរព្រោះគិតថានៅក្នុងក្រុងប្រហែលជាអាចមានកន្លែងគេតផ្ទះតអីច្រើនណាអញ្ចឹងអាចរើបានអីចឹងទៅបើនៅនេះបានតែប្រាក់ខែល្មមហ្នឹងអញ្ចឹងនៅពេលដែលលឺហើយគាត់ក៏យល់ដែរព្រោះនៅក្នុងក្រុងយើងនេះតអំពូលឬក៏អីហ្នឹងក៏លុយដែរ4 5រៀល4 10រៀលអញ្ចឹងណាអញ្ចឹងបើសិនជាគាត់រសាមានម៉ួយអីច្រើនមួយថ្ងៃគាត់រកបានច្រើនអានេះអ្វីដែលបងអ្នកគាត់គិតណាពេលហ្នឹងគាត់ក៏ទៅពិភាក្សាជាមួយនឹងប្រពន្ធរបស់គាត់ទៅនៅពេលដែលពិភាក្សាជាមួយនឹងប្រពន្ធគាត់ថាពេលហ្នឹងប្រពន្ធរបស់គាត់អត់បានហាមទេគាត់ថាអីទេបើបងឲ្យគាត់មកនៅក៏មិននៅចោះប៉ុន្តែបងអ្នកក៏នៅតែបញ្ជាក់ដែរអូនឯងព្រមឲ្យនៅឬក៏អត់កុំឲ្យទាំងបងជាប្តីចេះតែអាកាត់អីចឹងណាពេលហ្នឹងប្រពន្ធរបស់គាត់នៅតែនិយាយពីដែរថាអត់អីទេឲ្យគាត់មកស្នាក់នៅចោះអត់អីទេព្រោះយ៉ាងហោចណាស់ក៏មានគ្នាដែរណាមួយបន្ទប់នៅខាងក្រោយហ្នឹងក៏យើងទុកចោលដែរបើសិនជាគាត់បានមកក៏អាចជួយមើលយើងបានអីចឹងណាមានជាចាស់មានទីទុំនៅផ្ទះចឹងទៅនៅពេលដែលលឺប្រពន្ធរបស់គាត់និយាយបែបហ្នឹងហើយគាត់ថាពេលហ្នឹងគឺគាត់ធូរខ្លួនសាកមកដោយសារអារបៀបថាផលវិបាកមួយគឺពិបាកផ្សំប្រពន្ធដើម្បីឲ្យម្ដាយឬក៏បងប្អូនរស់នៅនឹងឯងវាពិបាកត្រង់ហ្នឹងណាប៉ុន្តែនៅពេលដែលប្រពន្ធរបស់គាត់ឆ្លើយមកស្រួលយ៉ាងហ្នឹងគាត់ក៏ធម្មតាទៅមិនបានប្រហែលទេប្រហែលជាចូលកន្លះខែក្រោយមកម្ដាយរបស់គាត់ហ្នឹងជាមួយនឹងប្តីក្រោយរបស់គាត់ហ្នឹងរំជន់ហ្នឹងជិះម៉ូតូមកនៅពេលហ្នឹងជិះម៉ូតូមកមានអីវ៉ាន់គាត់មានប្រវត្តិមានអីចឹងទៅហើយស្របពេលហ្នឹងគាត់អត់បាននៅផ្ទះទេដែលគាត់ហ្នឹងមើលតាមកាមេរ៉ាឃើញឪពុកហើយរបស់គាត់ហ្នឹងឪពុកចុងនឹងឬអ៊ំជន់ហ្នឹងគាត់មកពូជន់ហ្នឹងមកជាមួយនឹងម្ដាយរបស់គាត់ហ្នឹងឈប់ម៉ូតូនៅមុខទៅពេលហ្នឹងម្ដាយរបស់គាត់ក៏ចុចកណ្ដឹងទៅស្របពេលដែលប្រពន្ធរបស់គាត់កំពុងតែមើលទូទួលពេលហ្នឹងប្រពន្ធរបស់គាត់ដូចខ្ញុំនិយាយមិញអញ្ចឹងគាត់រៀងស្លៀកពាក់មិនសូវជាចិត្តប្រមាណទេអញ្ចឹងក៏ដើរទៅបើកទ្វារឲ្យម្ដាយរបស់គាត់ទៅស្របពេលដែលបើកចូលមកអ៊ំជន់ហ្នឹងក៏គាត់ដើរមកខាងក្រោយលើកអីវ៉ាន់ណាយកអីវ៉ាន់យកមកទុកនៅចិត្តនឹងអញ្ចឹងនៅចិត្តនឹងដែរហើយប្រពន្ធរបស់គាត់ហ្នឹងហៅឲ្យម្ដាយរបស់គាត់រួមជាមួយនឹងអ៊ំជន់ហ្នឹងទៅអង្គុយនៅសាឡុងទៅកន្លែងមើលទូរទស្សន៍ហ្នឹងអង្គុយនៅនឹងទៅចាំគាត់ទៅយកទឹកឲ្យអញ្ចឹងពួកគាត់ទាំងពីរហ្នឹងទៅអង្គុយនឹងទៅគាត់មើលតាមកាមេរ៉ាណាប្រពន្ធរបស់គាត់ទៅយកទឹកអីធម្មតាហើយក៏ពិភាក្សាគ្នាបានបន្តិចទៅបានប្រពន្ធរបស់គាត់ហ្នឹងប្រាប់ថាអូម៉ៃអាចយកទៅពួកឯងអាចយកទៅដាក់នៅខាងលើបាននៅបន្ទប់ខាងក្រោយអីចឹងណាពួកពេលហ្នឹងគាត់ហៅពូទេពួកអាចយកទៅដាក់នៅខាងលើបានអញ្ចឹងผู้ជនហ្នឹងក៏គាត់យកអីវ៉ាន់ហ្នឹងយកទៅដាក់នៅបន្ទប់ខាងក្រោយទៅដាក់រួចរាល់គាត់ថាពេលហ្នឹងក៏នាំគ្នាមកអង្គុយលេងនៅហ្នឹងទៅមិនបានប្រហែលទេក៏នាំគ្នាទៅរៀបចំបាយថ្ងៃត្រង់ណារៀបចំបាយថ្ងៃត្រង់គាត់ឃើញធម្មតាចឹងទៅរហូតដល់ល្ងាចឡើងមកដល់គាត់ថាពេលហ្នឹងគាត់ក៏ត្រឡប់មកផ្ទះវិញហើយនៅពេលដែលត្រឡប់មកផ្ទះគាត់ថាពេលហ្នឹងគាត់បានទិញម្ហូបមួយចំនួនសម្រាប់ជប់លៀងជាមួយនឹងពុកចុងរបស់គាត់ឬក៏អ៊ំជន់ហ្នឹងឬក៏ผู้ជនណាអង្គុយហូបជុំគ្នាចឹងទៅដាក់ស្រាតិចតួចណាអញ្ចឹងគាត់ថាពេលហ្នឹងគាត់មានអារម្មណ៍ថាអ៊ំជន់ចេះតែកលេសទៅមើលប្រពន្ធរបស់គាត់ទាំងអាកប្បកិរិយាមើលទៅដូចអត់ស្រួលណាប៉ុន្តែអាហ្នឹងគាត់ថាគាត់គិតថាប្រហែលជាអ៊ំជន់គាត់ស្វឹងអីចឹងទៅប្រហែលជាគាត់ចេះតែចោលភ្នែកចោលអីណាគាត់ក៏ធម្មតាមិនបានទៅគិតអីច្រើនទេក៏ហូបចុកជាមួយគ្នារហូតដល់បញ្ចប់ការហូបចុកនៅពេលដែលបញ្ចប់ការហូបចុកគាត់ថាពេលហ្នឹងក៏ធម្មតាទៅរហូតដល់ព្រឹកឡើងមកដល់ណាព្រឹកឡើងមកដល់អីមកដល់គាត់ថាពេលហ្នឹងក៏ធម្មតាគាត់ចេញទៅធ្វើការធម្មតាម្ដាយរបស់គាត់ហ្នឹងក៏ឲ្យผู้ជនហ្នឹងដប់គាត់ដើម្បីទៅមើលទីតាំងឬក៏ទៅមើលកន្លែងលក់ដូរណាអញ្ចឹងผู้ជនហ្នឹងក៏ដប់ចេញផាត់ទៅគាត់អត់បានហើយឃើញអីទេអញ្ចឹងគាត់ថាពេលហ្នឹងក្រោយមកទៀតមកគាត់ថាគាត់ហ្នឹងក៏ធម្មតាណាអត់មានបានទៅមើលអីច្រើនតាក់ទងជាមួយនឹងកាមេរ៉ានឹងប្រហែលទេប៉ុន្តែបានបន្តិចក្រោយមកគាត់ថាពេលហ្នឹងម្ដាយរបស់គាត់រួមជាមួយនឹងผู้ជនហ្នឹងក៏ត្រឡប់មកវិញនៅពេលដែលត្រឡប់មកវិញគាត់ថាពេលហ្នឹងអង្គុយនៅហ្នឹងទៅហើយប្តីប្រពន្ធរបស់គាត់ហ្នឹងអង្គុយនៅសាឡុងជាមួយនឹងគ្នាអង្គុយទៅជែកគ្នាលេងឯធម្មតាចឹងទៅប៉ុន្តែបើយើងនិយាយពីសម្លៀកប្រពន្ធគាត់ហ្នឹងវារៀងខើចតិចហើយគាត់ក៏តែងតែប្រាប់ប្រពន្ធរបស់គាត់ថាថឹងអ៊ំជន់គាត់មកអីចឹងទៅស្លៀកពាក់ឲ្យចិត្តតិចទៅកែលោវាបិទបាំងអីចឹងណាកុំឲ្យវាទលីពេកគាត់ក៏និយាយប្រាប់ប្រពន្ធរបស់គាត់ណាប៉ុន្តែប្រពន្ធរបស់គាត់វាជាទម្លាប់ទៅហើយពេលខ្លះទៅក៏គាត់ស្លៀកពាក់ចិត្តទៅពេលខ្លះទៅក៏ស្លៀកពាក់មិនចិត្តរបៀបចឹងណាអញ្ចឹងគាត់ថាពេលហ្នឹងក៏ធម្មតាទៅតាមចិត្តប្រពន្ធរបស់គាត់ទៅហើយបានមួយរយៈក្រោយមកម្ដាយរបស់គាត់ហ្នឹងក៏ចាប់ដើមចេញដើរលក់ហើយចេញទៅលក់តាមអ្វីដែលគាត់បានគិតណាហើយអ៊ំជន់ក៏គាត់អត់នៅផ្ទះដែរដែលគាត់ហ្នឹងចេញទៅរម៉ួយឬក៏អីណាហើយពីច្រើនគាត់បានមួយកន្លែងពីរកន្លែងចឹងទៅមួយថ្ងៃបាន4 10រៀលបាន5រៀល10រៀល20រៀល30រៀលទាំងដែលគាត់នឹងទើបនឹងចាប់ផ្ដើមណាក៏បានប្រាក់កម្រៃចូលផ្ទះរៀងច្រើនគួរសមដែរ
វាខុសពីការធ្វើនៅក្នុងខេត្តណានៅក្នុងស្រុករបស់គាត់អញ្ចឹងគាត់ថាគិតថាប្រហែលជាជីវិតគ្រួសារមួយនេះវានឹងល្អប្រសើរហើយព្រោះអីគ្រួសាររបស់គាត់សិតតែជាអ្នករកអត់តែប្រពន្ធរបស់គាត់ទេគ្រាន់តែប្រពន្ធរបស់គាត់ក៏ជាអ្នករកដែរគ្រាន់តែថាតោះតែគេហៅបានគាត់បានទៅបកទៅអីចឹងទៅរបៀបអញ្ចឹងណាអញ្ចឹងគាត់ថាពេលហ្នឹងក៏ធម្មតាអញ្ចឹងទៅហើយមួយរយៈក្រោយគាត់ថាពេលហ្នឹងអ៊ំជុនបានលុយច្រើនគាត់ចាប់ផ្ដើមរៀងចូលផ្ទះយប់នៅពេលដែលចូលផ្ទះយប់គាត់ថាពេលហ្នឹងគាត់ជាមួយនឹងប្រពន្ធរបស់គាត់ហ្នឹងអត់បានជិះចាំទេដោយម្ដាយរបស់គាត់ហ្នឹងគឺអង្គុយមើលទូរទស្សន៍នៅកន្លែងបន្ទប់ទទួលភ្ញៀវហ្នឹងណាបន្ទប់ទទួលភ្ញៀវហ្នឹងអង្គុយចាំប្តីរបស់គាត់ហ្នឹងទៅគាត់បានត្រឹមតែមើលពីបន្ទប់ខាងលើមកណាអញ្ចឹងនៅពេលដែលមើលបានប្រហែលជាខ្ទង់ម៉ោងមកដល់10ពួកជនហ្នឹងក៏គាត់ជិះម៉ូតូមកម្ដាយរបស់គាត់ក៏ទៅបើកទ្វារទៅនៅពេលដែលបើកទ្វារក៏តពេលហ្នឹងម្ដាយរបស់គាត់ហ្នឹងរៀងដាក់មាត់ធ្ងន់ទៅពួកជនបន្តិចពួកជនប្រាប់ថាអូយពួកម៉ាក់ហ្នឹងណាបើសិនជាយើងមិនតាក់ទងគេទេឬក៏មិនផឹកជាមួយនឹងគេទេយើងបានទៅស្គាល់មួយអាណានិយាយប្រាប់ម្ដាយរបស់គាត់ប៉ុន្តែគាត់និយាយរបៀបសកត់សម្លេងឲ្យតិចណាពេលហ្នឹងម្ដាយរបស់គាត់ក៏យល់ដែរគាត់ថាក៏ទៅចោះប៉ុន្តែមកបញ្ញាបន្តិចទៅព្រោះគេចាំយើងបើកទ្វារឲ្យយើងអីចឹងណាហើយណាមួយរំខានកូនផងពេលហ្នឹងគឺគាត់និយាយសឹបប៉ុន្តែគាត់ដែលនៅបន្ទប់ហើយឡៅទឿននេះគឺគាត់អាចស្ដាប់បានមិនមែនតែគាត់ស្ដាប់បានគាត់ស្ដាប់បានអញ្ចឹងគាត់ទៅក៏ធម្មតាគាត់ក៏សង្ងំអីធម្មតាអញ្ចឹងទៅបើយើងនិយាយពីពុជនវារៀងទុនតិចហើយហូបហើយមិនបាននេះទេបងប្អូនដូចថាមួយទឹកអញ្ចឹងអ៊ំជុនហ្នឹងពុជនហ្នឹងគាត់ហូបម្ដងមួយទឹកក៏ហូបម្ដងអញ្ចឹងទៅជុំគ្នាដូចថាហើយរកបានមួយអញ្ចឹងទៅក៏ដាក់ជាមួយគ្នាមកសម្រាប់អញ្ចឹងទៅហើយនៅពេលដែលមកសម្រាប់គាត់ថាពេលហ្នឹងអ៊ំជុនឲ្យតែដាក់មកសម្រាប់គឺយប់ហើយជួនកាលលូតដល់ម៉ោង2ដល់10ឯនោះ2ដល់2អីចឹងអញ្ចឹងគាត់ថាពេលហ្នឹងក៏ធម្មតាព្រោះជីវិតមួយហ្នឹងដូចថាវាឃើញមកអណ្ដែលបែបហ្នឹងហើយណាវាសាមហើយដែលគាត់ឃើញអ៊ំជុនហ្នឹងតែងតែមកយប់ដល់ពេលអញ្ចឹងគាត់មិនបានជាអ្នកចាំទេគឺម្ដាយរបស់គាត់ជាអ្នកចាំពេលខ្លះគាត់រណិតម្ដាយរបស់គាត់ដែរប៉ុន្តែយើងអត់ដឹងថាធ្វើម៉េចទេព្រោះអានេះជាសង្គមគ្រួសាររបស់ម្ដាយរបស់គាត់ប៉ុន្តែគាត់ក៏ត្រូវមានកាតព្វកិច្ចហ្នឹងបើកភ្នែកមើលម្ដាយរបស់គាត់ដែរព្រោះនៅក្នុងក្រុមគ្រួសារតែមួយហ្នឹងនៅក្នុងផ្ទះតែមួយណាអញ្ចឹងគាត់ថាពេលហ្នឹងក៏ធម្មតាអញ្ចឹងទៅហើយបានមួយរយៈក្រោយគាត់ថាពេលហ្នឹងគាត់មានអារម្មណ៍ថាដូចជាមិនសូវជានេះប្រហែលទេព្រោះគាត់តែងតែឃើញអ៊ំជុនហ្នឹងឲ្យតែពេលសម្លឹងពេលត្រង់ហ្នឹងតែងតែសម្លឹងមកមើលប្រពន្ធគាត់មិនដាក់ភ្នែកទេគាត់ចាប់ផ្ដើមចាប់អារម្មណ៍ជាមួយនឹងអ៊ំជុនណាប៉ុន្តែគាត់ក៏មិនបានទៅចោទអ៊ំជុនប្រហែលដែរប៉ុន្តែមួយរយៈក្រោយគាត់ថាពេលនោះគឺម៉ោងប្រហែលជាមកដល់10 2ដល់10គាត់ឃើញអ៊ំជុនហ្នឹងត្រឡប់មកផ្ទះវិញស្របពេលដែលម្ដាយរបស់គាត់ហ្នឹងគឺអត់បានត្រឡប់មកផ្ទះណាគឺគាត់លក់ដូរធម្មតានៅកន្លែងរបស់គាត់ចឹងទៅអញ្ចឹងអ៊ំជុនមកគឺគាត់មកដល់ផ្ទះបាយតែព្រោះពេលដែលផុតពីអាកន្លែងបន្ទប់ទទួលភ្ញៀវហ្នឹងគឺមើលអត់ឃើញទេប៉ុន្តែគាត់ថាស្រូបសម្លេងបានអីចឹងទៅអញ្ចឹងគាត់ថាពេលហ្នឹងក៏ទៅក្រោយហ្នឹងទៅហូបបាយនៅហ្នឹងណាជាមួយនឹងប្រពន្ធរបស់គាត់ហ្នឹងព្រោះពេលហ្នឹងគាត់ឃើញប្រពន្ធរបស់គាត់ក៏នៅនឹងដែរហើយនៅពេលដែលប្រពន្ធរបស់គាត់មកមើលទូរទស្សន៍នៅខាងមុខហ្នឹងគាត់អត់ដឹងថាអ៊ំជុនទៅណាទេប្រហែលជាអ៊ំជុនឡើងទៅសម្រាប់នៅខាងលើណាអញ្ចឹងនៅពេលដែលឃើញអញ្ចឹងគាត់ក៏គិតថាធម្មតាព្រោះអ៊ំជុនប្រហែលជាគាត់អត់មានការងារធ្វើឬក៏គាត់ធ្វើការងារនៅចិត្តអញ្ចឹងណាអញ្ចឹងគាត់ចេះតែតែងមកផ្ទះអីចឹងទៅអញ្ចឹងគាត់ថាពេលហ្នឹងក៏ធម្មតាប៉ុន្តែបានមួយរយៈក្រោយមកគាត់ថាពេលហ្នឹងហើយកាមេរ៉ាដែលនៅផ្ទះរបស់គាត់ហ្នឹងវាចាប់ដើមខូចនៅបរិវេណខាងមុខកន្លែងបន្ទប់ទទួលភ្ញៀវហ្នឹងវាខូចហ្មងអញ្ចឹងនៅពេលដែលខូចគាត់ថាពេលហ្នឹងគាត់ក៏មិនបានទៅគិតអីច្រើនដែរគាត់តែវាខូចទៅចោះព្រោះអីនៅផ្ទះរបស់គាត់ហ្នឹងវាមានមនុស្សច្រើនហើយណាមួយម្ដាយរបស់គាត់ក៏នៅនឹងអ៊ំជុនពូជុនហ្នឹងក៏នៅនឹងដែរអញ្ចឹងវាធម្មតាទេហើយបើយើងនិយាយពីជីវិតគ្រួសាររបស់គាត់តើតើជាមួយនឹងរឿងយកកូនណាបងជុនហ្នឹងគាត់ថាគាត់រៀងពិបាកបងណាក់ហ្នឹងគាត់ថាគាត់រៀងពិបាកបន្តិចនៅពេលដែលគាត់បណ្ឌិតទៅគាត់ថាតតែគាត់ហ្នឹងតอมខ្លួនឬក៏អីចឹងទៅព្រោះគាត់ការបានដូចជាប្រហែលឆ្នាំមកហើយគាត់អត់មានកូនសោះគាត់ព្យាយាមចង់បានកូនមែនតើមិនមែនត្រឹមតែគាត់ទេសូម្បីតែប្រពន្ធរបស់គាត់ក៏ចង់បានដូចគ្នាដែរប៉ុន្តែវាអត់បានសោះហើយគាត់ថាពេលដែលគាត់នៅជាមួយនឹងប្រពន្ធរបស់គាត់អត់មានអារម្មណ៍គាត់មានអារម្មណ៍សូម្បីតែបន្តិចអារម្មណ៍តិចតួចក៏អត់មានដែរនៅពេលដែលគាត់ចង់នៅជាមួយនឹងគ្នាហ្នឹងអារម្មណ៍បាត់ដែរធម្មតាអត់មាននិយាយបំផុតថាវាដូចជាមិនឲ្យអារម្មណ៍របស់គាត់ពេលហ្នឹងគាត់ថាគាត់ព្យាយាមរកថ្នាំរកអីលេបដែរប៉ុន្តែវាអត់មានអីប្រសិទ្ធភាពខ្លាំងណាវាបានតែមួយឆាវទេប៉ុន្តែមួយឆាវហ្នឹងទោះជាគាត់ខំយ៉ាងណាក៏ដោយទៅពិនិត្យអត់មានធម្មតាអត់មានអីទាំងអស់
អញ្ចឹងគាត់ថាពេលហ្នឹងបានប្រហែលជាមួយខែក្រោយតាក់ទងជាមួយនឹងកាមេរ៉ាដែលនៅក្នុងផ្ទះរបស់គាត់វាខូចផងគាត់ថាពេលហ្នឹងក៏អត់ដឹងថានៅក្នុងផ្ទះហ្នឹងវាមានរឿងអីអញ្ចឹងតែប៉ុន្តែនៅពេលដែលគាត់ត្រឡប់មកពីការងារវិញគាត់តែងតែទៅទិញមកហូបទិញអីចឹងគាត់លឺអ្នកដែលនៅម្ដុំផ្ទះរបស់គាត់ហ្នឹងប្រាប់ថាគាត់ឃើញពូជជនជាមួយនឹងប្រពន្ធហ្នឹងចេះតែងតែចេញទៅក្រៅណាមក1 ដណ្ដប់ 2 ដណ្ដប់មកដណ្ដប់ 2 ដណ្ដប់គាត់ឃើញចេញទៅក្រៅហើយអញ្ចឹងនៅពេលដែលលឺអ្នកភូមិគាត់និយាយបែបហ្នឹងគាត់ក៏គិតថាប្រហែលជាប្រពន្ធរបស់គាត់ជាមួយនឹងពូជជនហ្នឹងគាត់ទៅទិញមកហូបទិញអីអញ្ចឹងណារបៀបអញ្ចឹងគាត់អត់បានគិតអីច្រើនទេគាត់ថាប្រហែលជាគាត់ទៅទិញមកហូបទិញអីអញ្ចឹងណាក៏ធម្មតាប៉ុន្តែអាការធម្មតារបស់គាត់ទេមួយរយៈចុងក្រោយដែលគាត់ត្រឡប់មកវិញគាត់ចូលទៅទិញមកហូបដូចថាមួយអាទិត្យគាត់ចូល2 ដងអីគាត់លឺគឺនិយាយបែបហ្នឹងរហូតគឺរបៀបអញ្ចឹងរហូតណាហើយនៅពេលដែលគាត់ចូលគេងជាមួយនឹងប្រពន្ធរបស់គាត់នេះគាត់តែយើងប៉ះអីតិចតួចប្រពន្ធរបស់គាត់ហ្នឹងក៏រៀងដូចថាងើជាមួយនឹងគាត់ដែរងើជាមួយនឹងគាត់ណាហើយបើយើងនិយាយពីយប់ប្រលប់វិញគាត់តែងតែឃើញប្រពន្ធរបស់គាត់ហ្នឹងចុចទូរស័ព្ទណាផ្ញើសារចុចអីចឹងទៅពេលហ្នឹងគាត់ក៏អត់បានទៅឆែកទូរស័ព្ទប្រពន្ធរបស់គាត់ដែរមិនបានទៅចាប់មើលអីចឹងណាព្រោះពេលដែលយើងឆែកមើលទូរស័ព្ទប្រពន្ធរបស់គាត់ហ្នឹងវាមិនល្អទេគាត់ធម្មតាប្រើជីវិតរបស់គាត់ដូចធម្មតាអញ្ចឹងទៅគាត់ថាពេលហ្នឹងដោយសារគាត់លឺពាក្យចចាមបារាមខ្លាំងពេកគាត់ហ្នឹងក៏សម្រាប់ពីការងារមួយថ្ងៃណាដើម្បីត្រឡប់មកផ្ទះវិញមកមើលប្រពន្ធរបស់គាត់ប៉ុន្តែនៅពេលដែលគាត់ត្រឡប់មកផ្ទះហ្នឹងគាត់ថាពេលហ្នឹងមិនដឹងថាគេដឹងមុនឬក៏យ៉ាងម៉េចអត់ដឹងទេប៉ុន្តែនៅពេលដែលគាត់មកគាត់ឃើញប្រពន្ធរបស់គាត់ជាមួយនឹងពូជជនណាអត់នៅជាមួយនឹងគ្នាទេពូជជនគឺគាត់នៅខាងលើបងប្រពន្ធរបស់គាត់នៅខាងក្រោមអង្គុយនិយាយចឹងទៅពេលដែលគាត់បើកទ្វារទៅប្រពន្ធរបស់គាត់ហ្នឹងមិនបាយមកពួកខ្ញុំរៀបបាយហើយណោះមិនហូបបាយជុំគ្នាហ្មងទៅគាត់ថាពេលហ្នឹងគាត់អត់ដឹងថាទង្វើរបស់ប្រពន្ធរបស់គាត់នេះជាការរៀបចំមុនឬក៏អីអត់ដឹងទេប៉ុន្តែគាត់មើលមកធម្មតាអត់មានបញ្ហាទេអញ្ចឹងគាត់ថាពេលហ្នឹងគាត់ទៅអង្គុយហូបបាយជុំគ្នាចឹងទៅហូបបាយជុំគ្នាគាត់ថាពេលដែលឃើញអញ្ចឹងគាត់ក៏លែងចាប់ផ្ដើមចាប់អារម្មណ៍ជាមួយនឹង2 នាក់ហ្នឹងទៀតហើយព្រោះពេលដែលគាត់អង្គុយហូបបាយជុំគ្នានេះគាត់ឃើញ2 នាក់ហ្នឹងដូចជាមិនជាអីទេគាត់ថាពេលខ្លះក៏ឃើញមើលមុខគ្នាអីតិចតួចចឹងណាប៉ុន្តែវាអត់មានជាបញ្ហាអីឲ្យមើលទៅវាចាត់ថ្នាក់អីបានទេណាគាត់ថាធម្មតាហើយបើយើងនិយាយពូជនវិញគាត់ថាអាយុ50ជាងទៅហើយតើតើម្ដាយរបស់គាត់វាចូល50តិចតួចហើយបើម្ដាយរបស់គាត់វាចូល50លឹះពូជនហ្នឹង1 ឆ្នាំ 2 ឆ្នាំចឹងទៅហើយបើយើងនិយាយពីរូបរាងរបស់ពូជនវិញមិនសូវជាអាក្រក់ប្រហែលទេអាចនិយាយបានថាកម្លាំងរបស់គាត់នៅមមណាព្រោះហើយគាត់ជាអ្នកជាងភ្លើងអញ្ចឹងឡើងចុះសាច់គាត់ហ្នឹងចង់ខ្លាំងជាងបងណាក់ទៅទៀតរបៀបគាត់និយាយណាបងណាក់គាត់និយាយអញ្ចឹងបងគាត់ថាបើយើងនិយាយពីសាច់ឈាមបងពូជនវិញសាច់គាត់គឺមមតមហ្មងដោយសារគាត់ឡើងចុះគាត់ថាពេលហ្នឹងក៏ធម្មតាគាត់ហ្នឹងក៏ត្រឡប់មកធ្វើការរបស់គាត់ឯធម្មតាអញ្ចឹងទៅរហូតដល់ប្រហែលជា2 ខែក្រោយមកប្រពន្ធរបស់គាត់បានមកខ្សឹបប្រាប់គាត់ថាគាត់មានកូនហើយបងណាក់នៅពេលដែលលឺបែបហ្នឹងគាត់នឹងគាត់ភ្លេចខ្លួនគាត់ថាអូនឯងមានកូនណាហើយមានតាំងកាលតំបាត់ខែហ្នឹងបាត់អធិស្ស្រ័យណាប្រពន្ធបាត់រដូវណាខែហ្នឹងអញ្ចឹងនៅពេលដែលលឺប្រពន្ធរបស់គាត់និយាយឲ្យគាត់សប្បាយចិត្តប៉ុន្តែពេលដែលសប្បាយចិត្តហើយហ្នឹងគាត់ថាពេលហ្នឹងក៏នាំគ្នាសង្ងំគេងគាត់ហ្នឹងគឺនៅតែក្នុងចិត្តរបស់គាត់សង្ងំរបៀបថាសប្បាយចិត្តណាប៉ុន្តែនៅពេលដែលប្រពន្ធរបស់គាត់គេងលក់គាត់ចាប់ផ្ដើមគិតរបស់គាត់ណាគាត់ថាមួយរយៈចុងក្រោយនេះគឺគាត់នៅជាមួយនឹងប្រពន្ធរបស់គាត់តិចមែនតើតិចណាបើយើងនិយាយពីខែហ្នឹងវិញគាត់ថាសឹងតែមិនបាននៅជាមួយនឹងប្រពន្ធរបស់គាត់សោះមិនបានគេងនៅជាមួយនឹងគេសោះចាស់គាត់នឹងមានកូនតាមរបៀបណាអានេះអ្វីដែលគាត់គិតណាហើយណាមកគាត់ថាបើសិនជាមានតើកូនហ្នឹងគាត់បានពីខែណាដោយសារខែប្រហែលខែនេះគឺគាត់បានប៉ះពាល់ប្រពន្ធរបស់គាត់ទេណាអត់បានប៉ះពាល់ទេព្រោះពេលដែលគាត់នៅជាមួយនឹងប្រពន្ធរបស់គាត់មិនបានប្រហែលទេអញ្ចឹងគាត់ថាពេលហ្នឹងដូចរកចំណុចមួយដែលគាត់មានកូនអត់ឃើញសោះរកចំណុចដែលគាត់មានកូនអត់ឃើញសោះគាត់ថាពេលហ្នឹងគឺពិបាកគិតមែនតើប៉ុន្តែអារម្មណ៍ល្អហ្នឹងក៏នៅតែកើតឡើងនៅក្នុងចិត្តដែរសូម្បីតែម្ដាយរបស់គាត់នៅពេលដែលអង្គុយហូបបាយជុំគ្នាណាប្រពន្ធរបស់គាត់ក៏បានប្រាប់រឿងរ៉ាវទាំងអស់ហ្នឹងទៅមនុស្សក្រុមគ្រួសាររបស់គាត់ហ្នឹងមានពូជនម្ដាយរបស់គាត់រួមជាមួយនឹងគាត់ហ្នឹងផ្សាយពេញនឹងពេលតុកបាយណា
nơi pe để bọc bồn bọc quạt lương giấy có thao pe nâng quạt cái lấy từ mưa bụi chôn nơi pe để cái lấy mưa bụi chôn con khơi bụi chôn nó nhầm hết cái lấy mà mưa bọc bồn bọc quạt và tay cả nhầm nó đôi chỉ nhầm là biết lùi lẹ là biết mệt ấy và bạn đái bàn tay có thao mà nơi quạt là biết nhẹ thưa ca nó không học quy mê kê phòng chứng quạt đắng quạt mưa tới đắng này ta nè na cất ấy nòng lòng ấy cất cất có thao pe nâng quạt miên ở trong ta bọc bồn bọc quạt rôm chỉ môi nâng bụi chôn plai chứ nè mẹ rom thao vụ quạt đang đôi chỉ miên a cầm băng nam mối lẹ chỉ môi nâng cầm cruza bảo quan chẳng có thà bên nó có thò mà đa chẳng cả cất bảo quạt ban trầm tại cất tê ta con nâng chi con trong bọn này nè kia ta bằng ấy bên nó có thiên su bảo bồn bảo quạt đấy nè vừa về để dương xuống lại bảo bồn tháng mà anh chưa mấy thà mà anh miên câu này chẳng tại bìm chẳng á mình chắc có thiên su no mấy đại có thò mà đa ta chỉ vật bảo quạt đang thò mà đa lò hốt ban và hai chị trôi và hai chị pi khai bay khai có thà bên nó có cho tù sa phải chở lom cho tù sa bảo quạt rất mớ camera bảo quạt mà thay chết lấy camera bảo quạt bị khôi thải bàn tay đâu pe để quạt hay tên ở đây cha để khôi nữa có thà bên nó camera bảo quạt nó ban strobe sầm lên mùi để quạt đang thay sầm lên nó ghi sầm lên ấy đi quạt nó có cho sẽ đáp từ nơi pe để quạt cho sẽ đáp có thà bên nó quạt ban lư sầm đây bảo bồn bảo quạt rôm chỉ môi nâng bụi chốn nữa xa xong cái nơi theo bài nâng ảnh này dây tệ tôn chỉ môi nâng ca ở miền câu nắng á tệ tôn chỉ môi nâng ca miền câu nắng bộ mà dễ để khôi nắng có tha đôi tập việc khôi tạt rúp á bàn tay viên nơi strobe sầm lên bán á mình cho có tha bên nó con lư tệ tôn chỉ môi nâng ca xong tậnนี้tệ tôn là môi nâng câu nâng ảnh nơi pe để lư cho lo có tha bên nâng con côi nước nông bỏ tục bỏ phí nâng ảnh hô tập này đã đăng luôn thì vô sầm đây đà pi nẹt năng kỳ dây này có thao pe năng pi nẹt năng bàn thưa rương mình có bay chỉ môi nực ní á đà lẹ cầm băng chỉ môi nực trong cruza còn chẳng được rồi cứ bị sách cứ quạt năng ảnh hay năng bàn đài bà con đà dương pi nẹt nó cứ chỉ sách nực ní bàn thay bảo dương dây pi nẹt nó vẫn cái mình man chỉ sách nhưng dương thì lớn nó cái bài tới chỉ lùi lẹ chỉ môi nực ní là hốt đo nặng miền cầu đó có thao pe năng hỏi đà quạt đằng bàn tay về để có tận lòng mà theo bánh quát nơi tay sầm đáy thưa đỡ đằng rừng chẳng bùi dưỡng ở toàn ban chắp cầm ho thằng o mong thì toàn ban chắp ấy tệ tôn chỉ mới đừng rụp được ấy na chẳng có tháp hay nó cứ có thom đà hay xong bây tầm đai bảo có ban prap từ đại ở prap rừng nâng tầm đai bảo có đấy còn là tha có sale sầm lên mới nâng tục cái chẳng tự chắc có tháp hay nó có thom đà mau chung kia hộp bài pe lừng như chung kia chẳng á là hôn chụp lá con nó có song ngòm kinh tế bàn tay con mà để dạy trong cõi con tha tầm này bảo con kinh lũ sro men tên kinh lũ sro là ai tại bảo pôn bảo con đang hoi tự đọc cô rồi có hoi tự ấy mà ra ở con nó cứ con đã tờ tự năng cháu cứ sờ phải rồi có con kinh lũ sro lại con đã đừng tha tự đọc cô nó rồi có mau bị ca hot bảo con thế để thua con đang kinh lũ cho con tha phải năng ngay năng tiết à bảo pôn bảo con đôi tam chẳng đôi thằng mà đi dạy châu pi khai nắng cứ bộ bồn bọc có tay tại oi là bao hộp pi là nghiệp việc tập pi vô á môn đường châu kia như thế nơi pi để con xua tới bộ bồn bọc có thắng mở nhà hot hơi bờ tít tơ anh ấy tự đọc cô bờ cả làng ở trong tầng môn châu kia như chẳng hết á ở kia lụa sầu à quay để kia vậy bạp quạt máu cứ đôi cho quay được nên chẳng đã tới cứ kia lụa sầu mà thế chẳng nơi pi để con kia lụa sầu con đang ấy thì pi để quạt ở riệp đằng phật nè sau pi nắng bộ bồn bọc con có châu tới bộ tập thật chẳng nơi pi để bộ bồn bảo con châu tôm tất có tháp hay nắng quạt đôi tầm mình toàn phật châu nông mót đi vì thằng quạt còn là lơ cái nó bàn tay quạt bật một con chọp bộ bồn bảo con khơi trắng còn mặt ban từ cha bà mới chơi đấy bố đường nắng về còn lo mau pi hai thôi từng vừa bẹp trắng cứ bộ bồn bảo con thuê chơi cha rồi bàn sầm bàn trắng ót ban mưa tới bông này thì ót ban mưa tới bông nạ thì rồi bộ bồn bảo con châu tôm tất tất nơi về để châu tôm tất có tháp hay nắng quạt ban chạ từ đó cô nắng châu từ nông bỏ ọp mùi đại này chết quạt á mình cho có tháp hay nó hái con cọ giờ cài bà con đã lừa tóc tờ hái thua kinh lũ đôi giờ bay để quạt này men kinh liên cụ là chỉ sai bà bọn mình men kinh lũ nè cứ quạt thuê kinh đó bây để thuê kinh nó có tháp hay nó mong bà hai chia pi tận đọc rồi còn mà tận đọc pi tận đọc đó quạt lư sầm rập chương bà bọn bà quạt nó bao thuế tranh ta càng cào chẳng nơi bây để lư sầm lên bao thuế bạc đó quạt tháp hay nó quạt cọ từ sập đập rồi bây ta quạt cọ tranh ta đá nè bà bọn bàn tay pe để quạt tranh nó có tha quạt nơi một thuy sần nơi pe để quạt nơi một với có tha pe nó sẽ từ quạt lư sầm lấy thuy càng cào bạc
nơiពេលដែលគាត់ប្រហើបទ្វារទៅគាត់ថាពេលហ្នឹងគាត់ឃើញពលជនកំពុងតែដើរចូលទៅខាងក្រោមដូចគ្នាដែរដោយមិនបានដូចតែគេមិនបាននេះបងប្អូនមិនបានប្រយ័ត្នទេដូចតែគេចុះទៅគេដឹងថាយើងទាំងពីរនាក់ហ្នឹងគេលក់ហើយម្ដាយរបស់គាត់ក៏គេធ្វើបែបហ្នឹងគាត់ហ្នឹងក៏គេធ្វើបែបហ្នឹងដែរប៉ុន្តែម្ដាយរបស់គាត់អត់បានដឹងរឿងណាគាត់គេលក់ធម្មតាតែសម្រាប់គាត់ដែលព្រៀមត្រៀមជើងព្រួលរួចរាល់គាត់ដឹងអត់ហូបទេអញ្ចឹងគាត់ថាពេលហ្នឹងក៏គេចុះមកខាងក្រោមមកនៅពេលដែលចុះខាងក្រោមគាត់ថាពេលហ្នឹងគាត់លឺសំឡេងគេទៅជែកគ្នាណាតើគេត្រូវគិតធ្វើយ៉ាងម៉េចអីចឹងទៅហើយការលាក់បាំងរបស់យើងហ្នឹងតើលាក់បាំងបានប៉ុណ្ណាអីចឹងទៅគេនិយាយតាក់ទងជាមួយនឹងការដែលគេមានកូនហ្នឹងគាត់ថាពេលហ្នឹងអារម្មណ៍របស់គាត់ញាស់អស់ហើយញាស់គាត់ថាពេលដែលគាត់ចុះបានបន្តិចទៀតគាត់ថាពេលហ្នឹងគាត់ឃើញទង្វើមួយដែលមិនសមរម្យណាដែលគេហ្នឹងហើយនៅចិត្តគ្នារបៀបគេនិយាយមិនថាគេរាក់ទាក់ជាមួយនឹងគ្នាហ្មងពេលដែលគេចុះមកមិនដឹងថាពេលដែលគេដាក់ថ្នាំគាត់ហើយហ្នឹងគេចុះមកគេធ្វើអីខ្លះគាត់ដឹងទេព្រោះយើងស្លាប់ឈឹងបាត់ហើយហ្នឹងអត់ដឹងរឿងអីទាំងអស់គាត់ថាពេលហ្នឹងដែរគាត់អត់បានទៅរំខានអីគេណាទេអត់បានរំខានទេប៉ុន្តែគាត់លួចស្រូបសម្លេងគាត់លួចថតអីចឹងទៅរហូតដល់ព្រឹកឡើងមកដល់គាត់ថាពេលហ្នឹងគាត់ហ្នឹងដូចជាទ្រាំលែងបានណាគាត់ទ្រាំលែងបានប្រពន្ធរបស់គាត់ហ្នឹងក៏សួរទៅគាត់ណាថាបងថ្ងៃហ្នឹងជូនខ្ញុំទៅពេទ្យបានអត់នៅពេលដែលលឺជូនទៅពេទ្យគាត់ថាពេលហ្នឹងអារម្មណ៍របស់គាត់វាក្ដួលចេញមកហ្មងវាក្ដួលចេញមកហ្មងនៅពេលដែលលឺប្រពន្ធរបស់គាត់និយាយបែបហ្នឹងណាព្រោះអាហ្នឹងមិនមែនជាកូនរបស់គាត់ផងហ្នឹងឲ្យគាត់ជូនទៅមិនគាត់ថាពេលហ្នឹងគាត់ក៏សួរទៅប្រពន្ធរបស់គាត់ថាឲ្យជូនទៅពេទ្យណាហើយខ្ញុំមានទូនាទីអីទៅជូនប្រពន្ធរបស់គាត់នៅពេលដែលលឺបែបហ្នឹងភ្លាមបើកភ្នែកធំសុំបីតែម្ដាយរបស់គាត់រួមជាមួយនឹងពលជនដែលអង្គុយទល់មុខគ្នាហ្នឹងក៏បើកភ្នែកធំដូចគ្នាដែរហើយសួរមកគាត់ថាហើយបងឯងនិយាយថាម៉េចហើយបងឯងក្រែងឪរបស់គេហើយមិនក៏អត់ជូនទៅមិនក៏សម្ដីបងឯងចេះតែនិយាយអញ្ចឹងអីចឹងណាពេលហ្នឹងបងណាក់ហ្នឹងក៏តបថាប៉ុន្តែខ្ញុំមានអារម្មណ៍ថាកូនដែលនៅក្នុងផ្ទៃរបស់ឯងហ្នឹងដូចជាមិនមែនកូនខ្ញុំទេគាត់នៅលើបែបហ្នឹងភ្លាមប្រពន្ធរបស់គាត់ប្រែទឹកមុខហើយសើចរបៀបថាធ្វើរបៀបឆ្ងល់ហើយសើចណាហើយបងឯងយកអីមកកើតប្រពន្ធរបស់គាត់ណាបងឯងយកអីមកកើតដែលថាមិនមែនជាកូនរបស់បងឯងហ្នឹងតែយើងនៅជាមួយនឹងគ្នាខ្ញុំមានបានទៅណាមួយថ្ងៃខ្ញុំនៅតែផ្ទះហ្នឹងហើយខ្ញុំមិនបានទៅណាហើយឲ្យខ្ញុំហ្នឹងទៅមានអ្នកណាជាមួយអ្នកមានប្រុសជាមួយអ្នកណាកើតបើខ្ញុំនៅតែផ្ទះហ្នឹងយូរខ្ញុំចេញទៅផ្សារម្ដងហ្នឹងពេលហ្នឹងបងដាក់ហ្នឹងក៏តបថាអូនឯងធ្វើអីដឹងហើយដឹងខ្លួនឯងហើយម្ដាយរបស់គាត់មកកេះគាត់ហើយថាណានៅមុខពូឯងណាកុំចេះតែនិយាយនោះប្រពន្ធខ្លួនឯងផងពេលហ្នឹងបងណាក៏តបថាខ្ញុំនឹងហើយដែលដឹងថាចង់និយាយថាគាត់ដឹងហើយតែនៅមុខពូប៉ុន្តែខ្ញុំក៏ចង់ឲ្យពូនឹងដឹងដែរថាកូននៅក្នុងផ្ទៃនេះជាកូនរបស់អ្នកណាគេនៅពេលដែលគាត់ស្កត់សម្ដែងបែបហ្នឹងគាត់ថាពេលហ្នឹងស្រាប់តែពូដែលជាប្រពន្ធជាប្តីរបស់ម្ដាយគាត់ហ្នឹងចាប់ប្រាំប្រែទឹកមុខហើយមើលមុខของគាត់ណាហើយចាំបាច់ឲ្យពូដឹងទៅអីរឿងគ្រួសាររបស់ហើយអ្នកឯងសោះហ្នឹងពេលហ្នឹងបងណាក៏តបថាប៉ុន្តែកូនហ្នឹងមិនមែនជាកូនរបស់ខ្ញុំទេខ្ញុំគិតថាពីរនាក់ពួកឯងជាមួយនឹងប្រពន្ធខ្ញុំប្រហែលជាដឹងថាកូនមួយហ្នឹងគឺជាកូនរបស់ណាគេហើយនៅពេលដែលលើបែបហ្នឹងព្រាមគាត់ថាពេលហ្នឹងទាំងពីរនាក់ហ្នឹងគឺមុខស្លេកទាំងពីរនាក់ប្រែទឹកមុខស្លេកទាំងអស់គ្នាពេលហ្នឹងប្រពន្ធរបស់គាត់ចាប់ផ្ដើមឆាលមកទៀតហើយថាបងឯងចេះតែនិយាយរឿងអីនិយាយស្រួលមើលហើយតែបងឯងនិយាយអញ្ចឹងកើតបងឯងគិតថាខ្ញុំជាមួយនឹងពូមានអីនឹងគ្នាមែននៅពេលដែលលើបែបហ្នឹងព្រាមបងណាក់ហ្នឹងក៏តបថាអូនឯងគិតខ្លួនឯងទៅពួកបងអត់អាចដឹងទេថាអូនឯងមានរឿងអីឬក៏មានរឿងអីប៉ុន្តែបងមានរូបភាពហើយនឹងមានសម្លេងគាត់នៅលើបែបហ្នឹងព្រាមទាំងពីរនាក់ធ្លាក់លព្រាពីដៃធ្លាក់លព្រាពីដៃពេលហ្នឹងម្ដាយរបស់គាត់ក៏សួរទៅពូជនហើយបងឯងធ្វើអីអីចឹងណាដាក់ហើយពូជនខ្លាំងមែនតើចុងក្រោយពូជនជាមួយនឹងប្រពន្ធរបស់គាត់ក៏បានសារភាពគាត់ក៏បានសួរនាំថារឿងហ្នឹងវាកើតតាំងពីកាលហើយដែរក៏ឈានដល់ថ្នាក់ហ្នឹងបានពេលហ្នឹងប្រពន្ធរបស់គាត់បានប្រាប់មកថាគាត់អត់បានតាំងចិត្តទេប៉ុន្តែអ្នកដែលចាប់ផ្ដើមហ្នឹងគឺពូជននឹងឯងដែលគាត់ចាប់ផ្ដើមណាពេលដែលគាត់នៅផ្ទះនេះពូជនតែងតែមកថ្ងៃហ្នឹងគាត់ថាពេលហ្នឹងពូជនបានធ្វើរឿងមិនគប្បីជាមួយនឹងគាត់នៅជាមួយនឹងគ្នាគាត់ថាពេលហ្នឹងគឺគាត់ព្យាយាមកិច្ចវេះដែរប៉ុន្តែអត់កិច្ចបានចឹងក្រោយពូជនបានធ្វើបាបគាត់ហើយការធ្វើបាបនេះមិនមែនតែម្ដងទេគាត់យករឿងទាំងអស់ហ្នឹងយកមកគម្រាមបដាអីចឹងទៅធ្វើឲ្យគាត់នឹងអត់អាចកិច្ចផុតបានទេ
ចុងក្រោយគាត់បានត្រឹមតែស្របជាមួយនឹងគ្នាហើយលាក់រឿងហ្នឹងជាមួយនឹងបងឯងពេលហ្នឹងប្រពន្ធរបស់គាត់ក៏បានត្រឹមតែសុំទោសទេហើយស្របពេលដែលកូនដែលនៅក្នុងពោះហ្នឹងក៏វារៀងធំដែរពេលហ្នឹងអត់អាចយកបានទេណាគាត់ជាមួយនឹងម្ដាយរបស់គាត់ហ្នឹងបានដាច់ទំនាក់ទំនងជាមួយនឹងប្រពន្ធរបស់គាត់ដូចតែលេងគ្នាម្ដាយរបស់គាត់ក៏លេងគ្នាដូចដែរហើយលេងគ្នាដែរគាត់ថាពេលហ្នឹងគឺគាត់ជាមួយនឹងម្ដាយរបស់គាត់រស់នៅក្នុងផ្ទះហ្នឹងដោយគាត់ប្តឹងប្រពន្ធរបស់គាត់មានសហាយណាមានសហាយមានអីចឹងទៅអញ្ចឹងនៅពេលដែលយើងផ្ដាប់បែបហ្នឹងប្រពន្ធរបស់គាត់គឺចេញតែខ្លួនទេណាមួយយើងមានបោះតាំងទៀតអញ្ចឹងប្រពន្ធរបស់គាត់គឺចេញតែខ្លួនទេហើយគាត់ថាពេលដែលប្រពន្ធរបស់គាត់រួមជាមួយនឹងពូជនហ្នឹងគាត់ចេញទៅគាត់អត់បានស៊ើបតាក់ទងជាមួយនឹងពីរអ្នកហ្នឹងទេគាត់ដល់ពេលខ្លះគាត់ដឹងល្វើយថាពីរអ្នកហ្នឹងទៅចេញពីគាត់ទៅយើងតដាបទៅដួសបន្តិចគឺពូជនតែងតែធ្វើបាបទៅប្រពន្ធរបស់គាត់ណាតែងតែធ្វើបាបមិនដឹងថាធ្វើបាបតាមលក្ខណៈអីប៉ុន្តែគាត់ដឹងថាធ្វើបាបតែប៉ុណ្្នឹងឯងហើយក្រោយៗមកទៀតមកគាត់ថាពេលហ្នឹងគាត់ក៏អាចនិយាយបានថាមិនតន់ជាយកប្រពន្ធណាក៏ឡងប្រហែលជាចូលចង់3ឆ្នាំ4ឆ្នាំបានគាត់ហ្នឹងសម្រេចចិត្តយកប្រពន្ធមួយទៀតស្របពេលដែលម្ដាយរបស់គាត់ហ្នឹងអត់បានយកប្តីអីទៀតទេណាគាត់នៅធម្មតាគាត់គិតថាគាត់ចាស់ហើយគាត់អត់ចង់យកមកបទាញបតុងអីគ្នាងំតែប៉ាប៉ាអីទៀតទេព្រោះយើងចាស់ហើយគាត់ក៏នៅជាមួយនឹងអត់ពេលតែម្ដាយរបស់គាត់នៅជាមួយនឹងគាត់ទៅនៅជុំជាមួយនឹងប្រពន្ធក្រោយរបស់គាត់ណាហើយនៅពេលដែលនៅជាមួយនឹងប្រពន្ធក្រោយរបស់គាត់ទេมันបានប្រមាណទេគាត់ថាពេលហ្នឹងសិបថាវាជារឿងល្អរបស់គាត់ក៏ថាបានឬក៏ជាព្រះប្រទានឲ្យក៏ថាបានដែរគាត់ថាពេលហ្នឹងគាត់ក៏បានកូនមួយដែលជាកូនស្រីទេមិនមែនជាកូនប្រុសដោយតាមបំណងរបស់គាត់ប៉ុន្តែបំណងប្រាថ្នារបស់គាត់ដែលធំបំផុតហ្នឹងមិនមែនជាកូនប្រុសឬក៏កូនស្រីទេគាត់ថាបានកូនប្រុសគាត់ក៏សប្បាយចិត្តដែរប៉ុន្តែគោលបំណងឬបំណងរបស់គាត់ហ្មងហ្នឹងគឺឲ្យតែមានកូនហើយគាត់ថាពេលនោះគឺគាត់មានតែមួយនឹងឯងកូនណាមានតែមួយនឹងឯងព្រោះលទ្ធភាពយើងបានតែមួយនឹងប៉ុនគេឲ្យបានតែមួយនឹងគាត់ថាពេលហ្នឹងកូនរបស់គាត់ក៏កណ្ដោចកណ្ដែងសូម្បីតែគាត់ហ្នឹងក៏កណ្ដោចកណ្ដែងតែសារគាត់មានតែម្នាក់ឯងកូនរបស់គាត់កើតមកក៏នៅតែម្នាក់ឯងដដែលគាត់ថាពេលហ្នឹងគឺវាជាសំណាងទៅចោះដែលយើងបានកូនមួយណាមិនអត់ដូចគេគាត់ថាពេលហ្នឹងគឺគាត់ប្រើជីវិតជាមួយនឹងប្រពន្ធក្រោយរបស់គាត់ធម្មតាយូរបានគាត់ទៅលេងផ្ទះរបស់គាត់ម្ដងណាផ្ទះរបស់គាត់ដែលនៅស្រុកហ្នឹងក៏ម្ដាយរបស់គាត់ទុកដែរហើយមិនបានមួយរយៈទៅក្រោយមកគាត់ថាពេលហ្នឹងម្ដាយរបស់គាត់ហ្នឹងក៏ត្រឡប់ទៅស្រុកវិញទៅរស់នៅស្រុកណារស់នៅស្រុកតែម្នាក់ឯងទោះជាគាត់ខំហៅឲ្យមកនៅក្នុងក្រុងយ៉ាងណាក៏ដោយប៉ុន្តែម្ដាយរបស់គាត់អត់មកទេគាត់ថាគាត់អត់ចេះនៅទេនៅក្នុងក្រុងនេះវាសិតតែថ្មសិតតែអញ្ចឹងថ្មអញ្ចឹងណាអញ្ចឹងគាត់ចេញចូលមកដោយកណ្ដុលដូចអីចឹងគាត់និយាយមួយម៉ាត់ទៅគាត់ស្ដាប់គាត់និយាយទៅវាប្លែកដែរដោយកណ្ដុលដែលចេញពីរូងណាអង្គុយហើយក៏រត់ចូលវិញអីចឹងទៅអានេះអ្វីដែលឮចេញពីម្ដាយរបស់គាត់ហើយគាត់ក៏មិនបានហាមឃាត់ម្ដាយរបស់គាត់ថាម៉ែឯងដាច់ខាតតែនៅជាមួយនឹងកូនអត់ទេគឺគាត់តាមចិត្តម្ដាយរបស់គាត់ព្រោះឥឡូវហ្នឹងម្ដាយរបស់គាត់ហ្នឹងក៏មានវ័យយ៉ាងចំណាស់ដែរអញ្ចឹងបើយើងទីបតុងគាត់ឲ្យនៅជាមួយនឹងគាត់ឯនៅក្នុងក្រុងហ្នឹងក៏មិនល្អប្រហែលដែរព្រោះបងប្អូននឹងស្រាប់ហើយអាកាសធាតុដែលនៅក្រុងឬក៏ខ្យល់អាកាសនៅក្រុងនេះវាមិនជាល្អសម្រាប់មនុស្សចាស់ប្រហែលទេហ្នឹងហើយទាំងអស់គ្នារឿងរ៉ាវរបស់បងណាក់នេះគឺមានតែប៉ុណ្្នឹងទេបើយើងនិយាយពីការអប់រំយើងមិនដឹងថាអប់រំតាមរបៀបណាព្រោះអីអ្វីក៏មានដែរបងប្អូនសម័យនេះអ្វីក៏មានដែរមួយថ្ងៃមុននេះខ្ញុំឃើញបងថ្លៃទៀតហើយវាដូចជាច្បល់វេវក់មិនបងប្អូនដូចមើលទៅដូចឃើញថាវាសង្គមមួយដែលវាបាត់បង់អាសិលធម៌សង្គមអស់ហើយវាវល់ពេញហ្នឹងអ្នកខ្លះស៊ីខ្លួនឯងស៊ីកូនឯងអ្នកខ្លះក៏សាច់ថ្លៃអ្នកខ្លះអីចឹងទៅគឺច្បល់គ្នាពេញហ្នឹងយកអត់ដឹងថាវាមកពីទូរស័ព្ទឬក៏របត់សង្គមដែលវាដើរទៅដល់ចំណុចហ្នឹងយើងអត់ដឹងទេណាប៉ុន្តែខ្ញុំសង្ឃឹមថាបងប្អូនដែលបានស្ដាប់រឿងទាំងអស់នេះហើយអាចយកទៅពិចារណាបើសិនជាយើងមានគំនិតណាមិនល្អគិតអញ្ចឹងដែរសូមឲ្យលះចេញអស់ទៅព្យាយាមស្ម័គ្រស្មោះជាមួយនឹងប្រពន្ធខ្លួនឯងព្យាយាមការពារប្រពន្ធខ្លួនឯងជាជាងយើងទៅអូខេបើសិនជាបងប្អូនថាយើងចង់ទៅភ្លក់នៅខាងក្រៅយើងគួរតែទៅខាងក្រៅទៅកុំឲ្យសាច់ញាតិរបៀបអញ្ចឹងដល់ពេលប៉ះបែបហ្នឹងម្នាក់គឺពិបាកនឹងទទួលយកមែនតើទោះជា
ពុកបកគាត់ហ្នឹងឧទាហរណ៍ទៅដូចប្រពន្ធរបស់បងអាចនិយាយថាពុករបស់បងរាជគឺជាប្រពន្ធខ្ញុំក៏ពិតមែនប៉ុន្តែនៅពេលដែលឆក់ប្រពន្ធរបស់គាត់ដែលជាប្រពន្ធរបស់គាត់ហ្នឹងវាមើលទៅវាដូចអត់សមព្រោះនៅក្នុងគ្រួសារតែមួយឪពុកមកស៊ីកូនបែបហ្នឹងរបៀបអញ្ចឹងមើលទៅវាអត់សមសោះបើឮទៅសាច់ញាតិផ្សេងគេពិបាកនឹងទទួលយកដែរប៉ុន្តែនេះវាជាទង្វើមួយដែលវាទៅជាសត្វទៅហើយប៉ុន្តែការធ្វើបែបហ្នឹងក៏សមប្រកបដែរព្រោះគាត់ទៅក៏ធ្លាក់តាមហ្នឹងដែរហ្នឹងហើយទាំងអស់គ្នារឿងរ៉ាវរបស់បងហើយណាក់នេះមិញហ្នឹងសូមបញ្ចប់ម្ដងហើយប៉ុន្តែឥឡូវសូមបញ្ចប់អាសាទៀតប៉ុន្តែមុននឹងបញ្ចប់ហ្នឹងក៏សូមឲ្យបងប្អូនជួយ Subscribe នៅ Channel ថ្មីរបស់ខ្ញុំម្នាក់មួយផងតើតើជាមួយនឹង Channel តោះញ៉ាំណាសង្ឃឹមថាបងប្អូននឹងជួយបានម្នាក់មួយហ្នឹងហើយទាំងអស់គ្នាអរគុណមែនទែនសម្រាប់ការតាមដានស្ដាប់របស់បងប្អូនទាំងអស់គ្នាហើយសង្ឃឹមថាជួបគ្នានៅវីដេអូក្រោយទៀតព្រោះចេញទៅប្រហែលវីដេអូនេះអត់មានអ្នកស្ដាប់សោះអញ្ចឹងដូចជាកម្លាំងចិត្តហ្នឹងដូចយើងស្បើយដែរអញ្ចឹងសង្ឃឹមថាបងប្អូននឹងជួយបានម្នាក់មួយទៅចោះណាស្ដាប់ម្នាក់មួយបានជួយស្ដាប់ឲ្យម្នាក់មួយអីចឹងទៅដើម្បីជាកម្លាំងចិត្តណាហ្នឹងអរគុណជួបគ្នានៅវីដេអូក្រោយៗទៀតបាយបាយ